ំពើឃាតកម្មបាញ់សម្លាប់នៅតាមផ្លូវជនបង្កបំភាន់ភ្នែកមហាជនធ្វើជាករណីគ្រោះថ្នាក់ចរាចរណ៍ការបាញ់ប្រហារសម្លាប់មនុស្សម្នាក់និងរងរបួសម្នាក់នៅពេលគ្រោះថ្នាក់ចរាចរណ៍កើតឡើងក្នុងទឹកដីខណ្ឌបង្កកាលពីយប់មិញមុនដំបូងគេគិតថាជាករណីគ្រោះថ្នាក់ចរាចរណ៍ពិតប្រាកដតែក្រោយមកទើបគេដឹងថាជាអំពើឃាតកម្មតាមសម្លាប់គ្នាលោកសំវិជ្ជការអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យហង្សមាសដឹងថាករណីនេះគឺជាអំពើឃាតកម្មព្រោះនៅពេលកើតហេតុនោះគេឃើញរថយន្ត Ford Ranger ពណ៌សពាក់ស្លាកលេខភ្នំពេញ 2BV5779 បានបើកទៅបំពុករថយន្ត Mercedes ពាក់ស្លាកលេខភ្នំពេញ 2BF8168 ឲ្យជប់ហើយមានក្រុមខ្មាំងកំភ្លើងជិះរថយន្ត Long Cruiser មួយគ្រឿងទៀតមកដល់ល្មមបើកការបាញ់ប្រហារស្រោចទៅលើរថយន្ត Mercedes តែម្ដងធ្វើឲ្យភាគីខាងរថយន្ត Mercedes មានគ្នា3នាក់ស្លាប់ម្នាក់ជាជនជាតិខ្មែរនិងម្នាក់ទៀតជាជនជាតិចិនរងរបួសបាក់ជើងនិងជនជាតិចិនម្នាក់ទៀតត្រូវបានក្រុមខ្មាំងកំភ្លើងចាប់យកទៅបាត់ហើយឡៃភាគីខាងរថយន្ត Ford ដែលបង្កជាគ្រោះថ្នាក់ចរាចរណ៍ក៏ឡើងឡានទៅជាមួយក្រុមខ្មាំងកំភ្លើងនោះដែរដូច្នេះករណីគ្រោះថ្នាក់ចរាចរណ៍ហើយបាញ់ប្រហារកាលពីម៉ោង9យប់នៅសង្កាត់រលួខណ្ឌដង្កោរាជធានីភ្នំពេញយប់មិញជាអំពើឃាតកម្មយ៉ាងពិតប្រាកដហើយក្រុមខ្មាំងកំភ្លើងទាំងនោះគេសន្និដ្ឋានថាជាជនជាតិចិនឥឡូវសមត្ថកិច្ចកំពុងបើកប្រតិបត្តិការក្តៅតាមស្រាវជ្រាវចាប់ក្រុមអុក្រិតជនទាំងអស់នោះហើយ